ប្រើហើយនេះអត់ទាន់ប្រើណាស្បែកខ្ញុំណាខាត់ឲ្យមើលភ្លាមភ្លាមតែម្ដងនេះនិយាយទៅពួកផលិតផលរបស់ខ្ញុំគឺអត់មានជាតិកាត់អត់មានជាតិអីទេអញ្ចឹងវាធ្វើឲ្យស្បែកយើងអត់សូវសខ្លាំងទេតែដាស់ហាត់ថ្ងៃគឺថាវាដាស់ហាត់ថ្ងៃប៉ះពោះឲ្យគឺអត់មានប៉ះពោះឲ្យអ្វីៗទាំងអស់ណាអត់មានប៉ះពោះដល់ស្បែកយើងទេគឺល្អប្រើមែនតើស្បែកធម្មជាតិធម្មជាតិយើងដឹងហើយថាធម្មជាតិយើងវាអភិពួកផលិតផលរបស់ខ្ញុំវាអត់កាត់ខ្លាំងអញ្ចឹងវាអត់មានជាតិកាត់ដូចផលិតផលទេអានេះគឺខ្ញុំគាត់តែយកអូមកគេណាវាយ៉ាងជួយដល់មើលខាងមិនដែរធ្វើឲ្យវាហើយខ្ញុំសុំដុំម៉ៃខ្លាឃ្លោកនេះមើលដៃខ្ញុំឲ្យសអីឃើញទេសមទេឃើញសមដុំហ៎អាហ្នឹងគេខ្ញុំប្រើទាំង3មុខចូលគ្នាឃើញសមដុំហ៎ម៉ាហើយហ្នឹងខ្ញុំអត់បានមានលេបើសិនជាអតិថិជនប្រើផលិតផលនេះឲ្យលៀបលេឬក៏អីបន្ថែមទៀតហិតតែល្អតែម្ដងណាតែនេះខ្ញុំអត់ទាន់លាបលេអត់ទាន់អីទាំងអស់ណាព្រោះហើយខ្ញុំអត់មានបានលាបលេគឺជូតឲ្យមើលភ្លាមភ្លាមណាផលិតផលឃើញអត់ឃើញសមម្ដងម៉ែសមកណាសនិយាយទៅគឺសលក្ខណៈភ្លឺហ្មងអាហ្នឹងគឺបីមកចូលគ្នាហើយគឺអត់មានកំហុសមកមានលំកតួលអត់មានអីទាំងអស់បើតាមធម្មតាអាកាត់កាត់ហ្នឹងកំហុសពួកអីពួកខ្ញុំនេះធ្លាប់ប្រើថ្នាំខាត់ពេញមកពីសាហ្នឹងយកពីស្អុយឲ្យក្លិនហើយកើតឯងគាត់ដាក់ពឹកជូតចោលក្ហមសាច់ស្បែកខ្ញុំគឺស្បែកខ្ញុំរឹសខ្លាំងដែរស្បែកខ្ញុំទៅទីងយើងទិញអីខុសពីផ្សារហ្នឹងមកគឺឡើងកទួសូម្បីតែ scrap ហ្នឹងខ្ញុំទិញអាជាតិអំបិលជាតិស្អីគេទៅដោះគូអីហ្នឹងយកមក scrap នៅលើដៃហ្នឹងក្ហមពេញហ្នឹងហើយចង់ងាប់ល្មាស់ផងអីផងកាត់ផងតែនេះមកឈុតធ្វើស្បែកសនេះវាឈុតស្ប៉ានេះគឺអត់មានជាតិកាត់អត់មានជាតិអ្វីទាំងអស់គឺធម្មជាតិតែធ្វើឲ្យស្បែកយើងសពិតពិតអត់មានជាតិលេងទេណា3ធ្វើស្ក្រាបស្ក្រាបហើយក្លូតាក្លូតាហើយយកអូឥឡូវឃើញសាច់ខ្លែកខ្លែកម្ដុំហ្នឹងអីធ្វើតែម្ដុំហ្នឹងឃើញខ្លែកអានេះខ្ញុំអត់ទាន់ប្រើនេះខ្ញុំប្រើហើយស្បែកខ្ញុំមិនសាឲ្យលើណាខ្ញុំសាឲ្យមើលហើយនឹងអត់មានលាបលេអីពីលើខ្ញុំនិយាយតែជុំមិនឃើញភ្លាមហ្មងគេទៅពួកខ្ញុំចូលចិត្តអីខំជាធំជាតិចូលចិត្តស្ទីមចំពោះអ្នកគេចិត្តទៅស្ទីមហ្នឹងគឺល្អឈុតហ្នឹងត្រូវហ្មងហើយបើយើងនៅផ្ទះរវល់អីយើងអាចលាបចោលឧទាហរណ៍ថាខ្មៅមកកណាត់ដៃខ្មៅមកកណាត់ទៀតក្ដៃហ្នឹងចោលហើយធ្វើការងារអីដៃសអជាមុខហ្នឹងដៃគឺអត់មានរំខានផលរំខានអត់មានស្អុយអត់មានអីទាំងអស់ល្អប្រើល្អណាស់បងចាគាត់ដំណើរចិត្តចាយើងចាអានេះខ្ញុំប្រើតែយ៉ាអូមុខណាគឺខ្ញុំជួយដល់មើលគឺខ្ញុំមិញខ្ញុំលាបលើសាច់ខ្ញុំយកហ្មងយ៉ាអូហ្នឹងនិយាយទៅវាភ្លឺចេញពីសាច់ពីក្នុងមកហ្មងអត់ស្ងួតទេមើលទៅខ្ញុំសម្ដៅទេវាវាភ្លឺចេញពីពីក្នុងសាច់យើងមកហ្មងវាមិនដូចតែថ្នាំខាត់ខ្លះណាថ្នាំខាត់ខ្លះខាត់ហើយក្ហមក្ហមហើយកទួកទួកទួទៀតពេលខ្លះខ្ញុំប្រើតែនេះអត់ទេណាជាតិស្អុយក៏មិនមានជាតិកាត់អីច្រើនក៏អត់មានហើយនិយាយទៅខ្លាំងក៏អូភ័យក៏មានផលសំខាន់ក៏មានផលសំខាន់ស្អីទៅដល់អ្នកដទៃឬស្បែកយើងអីដាច់ខាតហើយចង់និយាយថាខ្ញុំគឺកន្លែងនេះខ្ញុំហាត់ប្រាណហ្នឹងគេខ្ញុំយកឆ្នាំខាត់ហ្នឹងឬឆ្នាំស្អីគេនេះយកល្មៀតល្មៀតយកឲ្យទៅខាត់ហ្នឹងគេអត់ឲ្យយកចូលទេគេថាគេស្អុយកន្លែងប្រឡាក់ពេកកន្លែងគេតែខ្ញុំជំនាញណាប្លូតាហើយឈុតរបស់ដែលខ្ញុំលក់ហ្នឹងគឺធ្វើឲ្យស្បែកសហ្នឹងតនីអត់ស្អុយអត់
អីទាំងអស់គឺអាចយកចូលគ្រប់ទីកន្លែងបានមានតែរួចចាចាល្អខ្លាំងណាស់ចាល្អបើល្អម្ដងទៀតអើយខាងណេះម្ដងខាងណេះចាំមើលជូតអីមើលរងថាសមកកណាត់ដើរណេះដែរតែនេះវាអត់សខ្លាំងទេចំពោះយ៉ាអួននេះគឺវាជួយស្បែកយើងមានសំណើមហើយភ្លឺម៉ត់ភ្លឺឈ្ងុយមើលជូតដល់មើលអានេះគឺក្លិនផ្លែឈើហ្មងមិនមែនក៏សាកពេញដៃទេល្អតាមតទាំងអស់ហ្នឹងដល់ពេលចាឥឡូវសមកកណាត់ហើយជូតដល់មើលណាមិនញ៉ាំអត់ស្អុយទេនេះថតឲ្យមើលទីនេះទីសមកដុំតែតែយាអ៊ូហ្នឹងតែពីមកគេខ្លះអ្នកខ្លះថាយាអ៊ូហ្នឹងគឺជាយាអ៊ូអាញ៉ាំមែនទេណានេះអានេះសម្រាប់ស្បែកទេណាយាអ៊ូនេះពូអ្នកខ្ញុំយកមកពីក្រុមហ៊ុនប្រទេសថៃសម្រាប់ឃើញសមកដុំណែសម្រាប់ខាត់ខ្លួនតែពូអានេះវាអត់ខុសគ្នាខ្លាំងទេឃើញហ្នឹងឃើញខុសអត់ខុសគ្នាខ្លាំងដូចមកដៃអណៃឯងបីដៃអណៃប្រើ3មុខតែដៃបងអានេះគឺតែយាអ៊ូមកពេលបីយាអ៊ូហ្នឹងគឺធម្មជាតិសុទ្ធហ្មងគឺយើងធ្វើពីផ្លែឈើជាមួយដោះគោអញ្ចឹងគឺវាអត់កាត់ស្បែកឲ្យសហើយគឺគ្រាន់តែជួយស្បែកយើងភ្លឺមានសំណើមហើយម៉ត់ជាងមុនគេញ៉ាំឃើញខុសគ្នាណាខុសគ្នាដៃទីហ្នឹងខុសគ្នាមួយបានធ្វើយ៉ាអ៊ូមកបានធ្វើនេះបានធ្វើនេះអត់ធ្វើចាឃើញហ្នឹងឃើញខុសគ្នាអានេះវាវាសដែរតែវាអត់អត់សូវម៉ត់ទេខាងនេះសហើយម៉ត់ម៉ត់ឃើញខុសគ្នាហ្មងដៃទីតងខាងមើលនៅក្រៅវិញហត់តែខុសគ្នាណៃមើលមើលនៅក្រៅឃើញច្បាស់ហ្មងហ្នឹងភ្លឺហ្មងភ្លឺមើលនៅក្រៅឃើញកាន់តែច្បាស់ក្នុងនេះវារៀងចាំងចាំងមើលអត់ស្ូវច្បាស់ឃើញខុសគ្នាហើយយ៉ាអួនហ្នឹងគឺថាស្រួលព្រើតែ10នាទីយើងទឹកចេញមកណៃជូតចេញមកតែខាងនេះប្រះខាងនេះអត់ធន់ព្រើតែចំពោះយើងនៅផ្ទះគឺយើងព្រើមិនទឹកចេញណាមិនទឹកដល់ស្រួលណាអានេះយើងអត់មានទឹកអត់មានអីទេគឺយើងជូតទៅហើយពេលហើយឃើញដៃយើងមើលតែឡងម៉ត់តែគាត់យើងមិនបាច់ព្រើទៅតែគាត់ជូតទៀតក៏អត់មានចិត្តលំអាយអត់មានអីដែរយកមានយកមានហើយវាក្អូបជាប់សាច់ឆុកគ្នាមើលនៅក្រៅដឹងហ្មងហើយបើដូចស្បែកយើងស្លាក់អានេះស្បែកខ្ញុំវាថ្ងៃមុនលំអាយដល់ស្អីខាងនេះអេះទៅលបៅសាច់គាត់ខ្លាញ់សាច់ខ្លាញ់អញ្ចឹងគាត់ប្រើផលិតផលអីមួយគាត់រឹសខ្លាំងណាស់អាប់តែគាត់មកខ្ញុំយកអាហ្នឹងមកបើស្បែកយើងស្លាក់ស្លាយើងអាសាយកយ៉ាអ៊ូមកលាបលើសាច់ហ្នឹងណាស្ក្រាប់ស្ក្រាប់ហើយយកយ៉ាអ៊ូមកលាបលើស្លាក់ស្លាក់ហ្នឹងណាគឺវាជួយបាក់ជួយឲ្យស្នាមយ៉ាស្លាក់ហ្នឹងវាស្រាលណាមិញផ្លិចលាបអីមើលតាមប្រវាលើស្លាក់ទៅវាជួយកាត់បន្ថយស្លាក់វាឆាប់បាត់ណាស្បែកខ្ញុំឲ្យតែប៉ះអីតែបើអីថាស្លាក់ដុំដុំហ្មងស្បែកវាខ្លាយស្បែកនេះគឺថាស្បែកធម្មជាតិប៉ិតប៉ិតរកខ្លាយខ្លាំងល្អប្រើមែនហើយក៏អូគួរចង់ញ៉ាំចាបងពីរួមអ្នកដែលគាត់ប្រើហើយគឺសុទ្ធតែដឹងទាំងអស់គឺថាល្អល្អប្រើខ្លាំងសំខាន់ណាស់ហ្នឹងវាមានជាតិស្បែកយើងទុំស្បែកតើឥឡូវក៏មានអារម្មណ៍ថាដៃយើងតន្ទន់តន្ទន់ណាអាដៃដែលថាយកចកវាយកមកលាបហ្នឹងណាហើយមើលបើតាយ៉ាអ៊ូឯណាហើយឡើងសតប្រអប់ដៃចឹងមើលសតប្រអប់ដៃឯងមានដៃអត់សូវឯងល្អខ្លាំងតែខាងដូសម្រាប់ទូមកទូនេះមិនបានតែនំអាទូហ្នឹងទៅណាហ៎ចាអត់ទេមកថាថតអូ
ទៅពេលថតឃើញអត់មើលឃើញអត់ទៅពេលថតចេះដូចវាឃើញច្បាស់ហើយឃើញហើយឃើញសម្ដុំទៅពេលថតរូបឃើញច្បាស់ហ្មងចាំមើលខ្ញុំបោះឲ្យមើលមើលឈុំនេះណាភ្លើងនេះហើយភ្លើងនេះឃើញសាច់ក្រហមហ៎មើលទៅដៃយើងអលាអីចឹងហើយអត់មានលៀបអីណាតិចខ្ញុំបោះហូបនេះទៅតិចគិតថាខ្ញុំនឹងលៀបអីណាថតភ្លាមភ្លាមមិញហ្នឹងហ្មងណាភ្លើងនេះវាឃើញសាច់ក្រហមមើលតើយ៉ាងសោះហើយគេគិតថាខ្ញុំលៀបអីទៀតហ៎សោមដុំព្រោះតែបោះហូបហ្នឹងទៅគេគិតថាខ្ញុំយកអីមកលាបនៅលើសាច់ដើម្បីឲ្យឃើញដៃសោមដុំមកអត់ទេចាយសំខាន់អូនណាគេស្គាល់ណាអត់ដឹងហ្នឹងឡៃមិនឡៃខ្ញុំចូលហ្នឹងហ៎ទៀតអូមើលហាយហ្វាយណៃដងអូខេពូនេះក៏មានចំងល់ឬក៏ចង់អอร์ដឺអីក៏អាចឆាតមកអីបាក់នឹងបានណាហើយកុំភ្លេចជួយ share វីដេអូនឹងផងដើម្បីឲ្យអ្នកទាំងអស់គ្នាបានស្គាល់ផលិតផលថ្មីរបស់ខ្ញុំចាអរគុណមានអីចង់សួរទៀតទេអរគុណណាស់បាយបាយ